ជំរាបសួរបងប្អូនជនជាតិទីក្រុងថ្ងៃនេះគឺជាថ្ងៃពុធ៥រោចខែមិគសិឆ្នាំមមែសពស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី30ខែធ្នូគ្រិស្តសករាជ2565នៅពេលនេះនាងខ្ញុំយូចន្ទធីនីសូមអញ្ជើញបងប្អូនជនជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅ អ្នកវិភាគថាលោកសំរងស៊ីនៅតែអាចចូលស្រុកបានបើទោះគ្មានអន្តរាគមន៍ពីនាយករដ្ឋមន្ត្រីលោកនាយនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានលើកឡើងឲ្យដឹងទៀតថាអ្នកជំនាញនយោបាយមួយចំនួនបានបង្ហាញការខកចិត្តទៅនឹងអ្នកនយោបាយខ្មែរដែលមានអាសនៈនៅក្នុងសភាមិនអាចរកកិច្ចសហការរួមគ្នាដើម្បីការពារបរិណភាពទឹកដីនិងការពារប្រយោជន៍សាធារណៈឈានទៅរកការប្រកួតប្រជែងមួយតាមគន្លងបែបប្រជាធិបតេយ្យបាន អ្នកវិភាគលើកឡើងថាអ្នកនយោបាយជាប់ឆ្នោតគួរតែងាកមកដោះស្រាយបញ្ហាធំៗជាច្រើនដែលពលរដ្ឋកំពុងព្រួយបារម្ភនិងកំពុងជួបប្រទះដូចជាបរិណភាពទឹកដីអភិបាលកិច្ចល្អអំពើពុករលួយការរំលោភដីធ្លីអយុត្តិធម៌សង្គមភាពក្រីក្រនិងចំណាក់ស្រុកជាដើមជាជាងបង្កើតទិដ្ឋភាពអាប់អួរប្រហាគ្នាទាញយកតែប្រយោជន៍សម្រាប់មនុស្សមួយក្រុម នៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី23ប្រាំបីកន្លងទៅនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងជាមេបកកំពុងតែគ្រប់គ្រងអំណាចផងនោះបានអះអាងថាលោកសុកចិត្តកាត់ដៃម្ខាងចោលបើលោកបដូរចិត្តទៅចុះហត្ថលេខាឲ្យមានការលើកលែងទោសមេបកប្រឆាំងលោកសំរងស៊ីដែលលោកនិយាយមិនបញ្ចេញឈ្មោះតាមរយៈប្រតិកម្មរបស់មេបកកាន់អំណាចនេះតើលោកសំរងស៊ីជាមេបកប្រឆាំងដែលកំពុងនិរទេសនៅក្រ
ជាការកេងចំណេញប្រយោជន៍សម្រាប់បពុរៀងរៀងខ្លួនលោកថាលបាយនេះបង្កឲ្យម្ចាស់ឆ្នោតធន់ទ្រាន់អ្នកវិនិយោគភ័យខ្លាចសង្គមខ្មែរបន្តបែកបាក់ជាងនេះទៅទៀតលោករស់រាវុធយល់ថា សង្គ្រាមពីសម្ដីរបស់អ្នកនយោបាយនេះលោកថាអ្នកនយោបាយហាក់ផ្លេចគិតពីវិនិយោគកម្មកន្លងទៅដែលកម្ពុជាជួបប្រទះដោយសារតែភាពក្អេងក្អាងលោកបន្តថានយោបាយនៅកម្ពុជាវាហាក់ដូចជានៅដដែលមិនព្រមរកចំណុចរួមណាមួយដើម្បីរួមគ្នាទាំងគណៈបកកាន់អំណាចទាំងគណៈបកប្រឆាំងដើម្បីជាតិដើម្បីប្រជាពលរដ្ឋអញ្ចឹងទេចំណុចនេះគេហៅថាដំណើរផ្លូវបំបែកនយោបាយដែលធ្វើឲ្យខ្មែរយើងកាន់តែបែកបាក់ សាស្ត្រាចារ្យវិជាសាស្ត្រនយោបាយមួយរូបទៀតគឺលោកសូចន្ទាវិភាកថាសារនយោបាយថ្មីរបស់ប្រមុខរដ្ឋាភិបាលនេះបង្ហាញថាការប្រកួតប្រជែងនយោបាយបច្ចុប្បន្នកំពុងងាកចេញពីកន្លងប្រជាធិបតេយ្យវល់ទៅរកការប្រកួតស្លាប់រស់បង្កឲ្យគ្រួសារខ្មែរបែកបាក់លោកបានបន្តថាជាផលចំណេញកម្ពុជាគ្មានទេក៏ប៉ុន្តែវាជាឱកាសល្អសម្រាប់ប្រទេសជិតខាងដែលកំពុងមានមហិច្ឆតាដែលកំពុងចង់ទន្ទ្រានយកទឹកដីកម្ពុជាយើងឃើញថា មកដល់ពេលនេះអ្នកនយោបាយកម្ពុជាមិនគិតពីផលប្រយោជន៍ការពារបូរណភាពទឹកដីកម្ពុជាទេក៏ប៉ុន្តែគិតតែពីធ្វើយ៉ាងម៉េចឲ្យតែឈ្នះគ្នាទៅវិញទៅមកប៉ុន្តែអ្នកវិភាគរូបនោះយល់ថាសម្ដីអ្នកនយោបាយពេលខ្លះមិនមែនជាម៉ែតវាស់អាចយកជាការបានទេដោយសារលោកថាពេលខ្លះអ្នកនយោបាយជេរប្រមាថគ្នាតែពេលខ្លះតែពេលខ្លះអ្នកនយោបាយក៏អាចឱបថើបគ្នាបានវិញតែមួយប្រព្រឹត្តផ្នែកក៏ថាបាន បើតាមអ្នកវិភាគលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិអាចចូលស្រុកវិញដើម្បីបន្តជីវិតនយោបាយបានបើមហាចលនាគាំទ្រនៅក្នុងស្រុកបន្តកើនឡើងខ្លាំងសន្ទុះនៃការគាំទ្រពីសហគមន៍អន្តរជាតិកើនឡើងរួមផ្សំនឹងកម្ដៅនយោបាយថយចុះរួមទាំងការយកចិត្តទុកដាក់ពីព្រះមហាក្សត្រផងដែរ ជាការក៏សម្គាល់មេដឹកនាំគណៈបកប្រជាជនកម្ពុជាដែលបានឡើងកាន់អំណាចដំបូងតាមរយៈចុងកាណុងដែលជ្រុំជ្រែងដោយប្រទេសវៀតណាមកាលពីឆ្នាំ1979នោះធ្លាប់ថ្កោលទោសសម្ដេចព្រះនរោត្តមសីហនុថាក្បត់ជាតិពេលព្រះអង្គយាងទៅបង្កើតចលនាតស៊ូនៅជាយដែនប្រទេសថៃ គណៈបកប្រជាជនកម្ពុជាក៏ធ្លាប់ថ្កោលទោសសម្ដេចក្រុងព្រះប្រធានគណៈបកហ៊ុនស៊ីមពេចដែលជានាយករដ្ឋមន្ត្រីទី1នៅពេលនោះក្រោយពីផ្ទុះអាវុធបង្ហូរឈាមគ្នានៅក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី5និងទី6កក្កដាឆ្នាំ1979ចំណុចកាលពីថ្ងៃទី5និងទី6កក្កដាឆ្នាំ1979ប៉ុន្តែក្រោយមកបកកាន់អំណាចដល់យូរជាងគេមួយនេះបានយាងសម្ដេចឪចូលស្រុកវិញលើកលែងទោសនិងបើកផ្លូវឲ្យសម្ដេចក្រុងព្រះអាចធ្វើនយោបាយឡើងវ
ការបោះបង្គោលព្រំដែនកម្ពុជានិងយួននៅខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីអាចប្រឈមបញ្ហាស្មុគស្មាញលោកអ្នកនាងជាទីមេត្រី
ព័ត៌មានតកតងនឹងបញ្ហាអូបន្លាយនៅក្នុងការបោះបង្គោលព្រំដែនត្រូវបានគេហៅតំពាល់ម្នាក់សេការខ្មែរបានជួបផ្សាយដឹងថាកាលពីថ្ងៃទី26ខែធ្នូឆ្នាំ2015នាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែននិងនាយករដ្ឋមន្ត្រីយួនវៀងតឹងយ៉ុងបានប្រកាសអំពីការជំរុញឲ្យបោះបង្គោលព្រំដែនគោកនៃប្រទេសទាំងពីរឲ្យបានជាប់សពគ្រប់ នេះពេលឆាប់ឆាប់ខាងមុខនេះដើម្បីឈានទៅកំណត់ព្រំដែនទឹករវាងប្រទេសទាំងពីរបន្តទៀតការអះអាងរបស់នាយករដ្ឋមន្ត្រីកម្ពុជានិងនាយករដ្ឋមន្ត្រីយួនបានធ្វើឡើងនៅក្នុងសន្ទរកថាសម្ពោធបង្គោលព្រំដែនលេខ30និងកំណត់ផ្លូវជាតិប្រវែង៤៥០ម៉ែត្រចន្លោះប៉ុស្តិ៍ច្រកទ្វារអន្តរជាតិអូយ៉ាដាលរហូតដល់ប៉ុស្តិ៍ច្រកទ្វារអន្តរជាតិឡេថាញ់ខេត្តយ៉ាឡៃប្រទេសយួន ក៏ប៉ុន្តែមជ្ឈដ្ឋាននានាបានមើលឃើញថាការបោះបង្គោលព្រំដែនគោកកម្ពុជានិងយួននៅខេត្តរតនគិរីនៅមណ្ឌលគិរីអាចមានបញ្ហាស្មុគស្មាញព្រោះតំបន់ខ្លះនៅមានភាពប្រទាំងប្រទើសរវាងភាគីទាំងពីរនៅឡើយគេហទំព័រម្នាក់សិកាខ្មែរដដានេះបានលើកឡើងឲ្យដឹងតាមរយៈលោកសុនឆៃតំណាងរាជគណៈបក្សសង្គ្រោះជាតិមណ្ឌលរាជធានីភ្នំពេញបានកាត់សម្គាល់ថារដ្ឋាភិបាលវៀតណាមនិងកម្ពុជាបានចុះកិច្ចព្រមព្រៀងបោះបង្គោលព្រំដែនគ
ទៀតជាពិសេសចំណុចប្រទៀងប្រទង់នៅតំបន់ដាក់ដាំដាក់ហូតខេត្តមណ្ឌលគិរីជាប់នឹងខេត្តដាក់ឡាក់ទំហំជាង50គីឡូម៉ែត្រលោកសុនឆៃគ្មានជំនឿថាបញ្ហាបង្កលព្រំដែនអាចនឹងបញ្ចប់បានប្រសិនបើគ្មានជំនួយបច្ចេកទេសពីអន្តរជាតិនោះទេហើយថាចាំបាច់ត្រូវតែមានការរៀបចំជំនាញបង្កលឲ្យមានដំណាលភាពនិងមិនអាចបង្ខំបានអ្នកសង្កេតការឯករាជ្យយល់ស្របតាមទស្សនៈរបស់លោកសុនឆៃហើយថាការបង្កលព្រំដែនគួរធ្វើឡើងប្រកបដោយដំណាលភាពសូមបញ្ជាក់ថាព្រំដែនគោករវាងកម្ពុជានិងយួនមានប្រវែង1270គីឡូម៉ែត្រហើយចាប់ពីឆ្នាំ2006រហូតដល់បច្ចុប្បន្នភាគីទាំងពីរបោះបង្គោលព្រំដែនបានជាង 83% ពលគឺបានឯកភាពគ្នាបោះបាន311បង្គោលដោយឡែកព្រំដែនទឹកដែលមានប្រវែង2500គីឡូម៉ែត្រមិនទាន់មានការកំណត់វាស់វែងនៅឡើយតាមរបាយការណ៍របស់អាជ្ញាធរខេត្តរតនគិរីបានបង្ហាញថាចាប់ពីបង្គោលព្រំដែនលេខ31រហូតដល់បង្គោលព្រំដែនលេខ39នៅមានភាពប្រទៀងប្រទង់គ្នាមិនទាន់ឯកភាពបោះ100បង្គោលព្រំដែននៅឡើយទេចំណែកតំបន់ព្រំដែនចំណុចដាក់ដាំដាក់ហូតស្រុកអូរាំងខេត្តមណ្ឌលគិរីក៏មានបញ្ហាស្មុគស្មាញដែរដូច្នេះភាគីកម្ពុជាគូពិនិត្យឲ្យបានច្បាស់លាស់ព្រោះភាគីយួនមិនដែលលះបង់មហិច្ឆតាក្នុងការរំលោភឈ្លានពានទឹកដីកម្ពុជានោះឡើយពលរដ្ឋនិងសង្គមស៊ីវិលបារម្ភអំពីវិធានការរឹតបន្តឹងច្បាប់ចរាចរណ៍ថ្មីលោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រអេស៊ីស្រីបានចុះផ្សាយដឹងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសជាសាធារណៈថាច្បាប់ចរាចរណ៍ផ្លូវគោកថ្មីដែលនឹងត្រូវអនុវត្តជាផ្លូវការនៅថ្ងៃទី1ខែមករាឆ្នាំ2016មិនមែនជាច្បាប់ដែលគៀបសង្កត់ប្រជាពលរដ្ឋនោះទេតែគឺជាច្បាប់មួយជួយការពារអាយុជីវិតប្រជាពលរដ្ឋទៅវិញការប្រកាសនេះស្របពេលដែលប្រជាពលរដ្ឋជាច្រើនម៉ឺននាក់កំពុងនាំគ្នាសម្រុកទៅធ្វើបានបើកបរនិងបំពេញលក្ខខណ្ឌមួយចំនួនឲ្យស្របទៅនឹងតម្រូវការនៃច្បាប់ទាំងនេះយ៉ាងណាក៏ដោយសង្គមស៊ីវិលយល់ឃើញថានឹងមានជនមួយចំនួនឆ្លៀតឱកាសយកចំណេញពីប្រជាពលរដ្ឋតាមរយៈការផ្តល់សេវាសាធារណៈទាំងនេះដែលតម្រូវឲ្យរដ្ឋាភិបាលប្រើវិធានការឲ្យបានច្បាស់លាស់ប្រជាពលរដ្ឋនិងអ្នកប្រកបរបររត់ម៉ូតូឌុបបាននាំគ្នាជជែកវែកញែកនិងលើកឡើងពីកង្វល់ពួកគេមុនពេលការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកថ្មីកាន់តែខិតជិតមកដល់អង្គុយលើម៉ូតូនៅខាងមុខមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតហៅមន្ទីរពេទ្យរុស្ស៊ីបូរ៉ូសវ័យកណ្ដាលម្នាក់ដែលកំពុងប្រកបរបរម៉ូតូឌុបរឧថាតម្លៃដែលកំណត់សម្រាប់ធ្វើបានបើកបរជូនពលរដ្ឋធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់លោកចំណែកពលរដ្ឋមួយរូបទៀតដែលមកមានញឹកនឹងការលក់ដូរផ្លែឈើនៅលើផ្លូវ271ថ្លែងថាលោកគាំទ្រចំពោះច្បាប់ចរាចរណ៍ថ្មីនេះប៉ុន្តែអ្វីដែលលោកបារម្ភគឺមន្ត្រីក្រមអាវ៉ាតអាចនឹងឆ្លៀតឱកាសធ្វើបាបប្រជាពលរដ្ឋស្របពេលដែលពលរដ្ឋកំពុងមានតម្រូវការលិខិតស្នាមបើកបរធ្វើឲ្យបាត់តែប្រជាពលរដ្ឋត្អូញត្អែរដូច្នេះក្តីប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសជាសាធារណៈនៅក្នុងពិធីចែកសញ្ញាបត្រនៅមជ្ឈមណ្ឌលកោះពេជ្រនៅថ្ងៃទី28ខែធ្នូថាច្បាប់ចរាចរណ៍ផ្លូវគោកថ្មីដែលនឹងត្រូវអនុវត្តជាផ្លូវការនៅថ្ងៃទី1ខែមករាឆ្នាំ2016មិនមែនជាច្បាប់ដែលគៀបសង្កត់ប្រជាពលរដ្ឋនោះទេតែគឺជាច្បាប់មួយជួយការពារអាយុជីវិតប្រជាពលរដ្ឋទៅវិញទៅសង្គមស៊ីវិលដែលខ្លាំមើលការអភិវឌ្ឍសង្គមយល់ឃើញថាវិធានការនៃច្បាប់ថ្មីនេះមាននីតិវិធីស្មុគស្មាញនិងនាំឲ្យពលរដ្ឋចំណាយថវិកាច្រើនពួកគេយល់ថាវិធានការនេះអាចអនុវត្តបានជោគជ័យតែលើការផាកពិន័យរបស់សមត្ថកិច្ចតែប៉ុណ្ណោះ
គេហាត់តំព័រអាស៊ីសេរីដល់ណានេះបើមិនចេះឲ្យដឹងតាមរយៈនយោបាយប្រតិបត្តិនៃសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាលោកសនជ័យមានមតិថា មានត្រាប្រាំបួននៃអនុក្រឹត្យស្តីពីការពិន័យអន្តរការចំពោះអំពើល្មើសច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកដែលចេញដោយរដ្ឋាភិបាលការពីខែកក្កដាឆ្នាំ2015បានតម្រូវឱ្យអ្នកបើកបរត្រូវមានប័ណ្ណបើកបរតម្រូវឱ្យពលរដ្ឋមានការផ្ទេរកម្មសិទ្ធិកាន់កាប់លើមធ្យោបាយដឹកជញ្ជូនជាដើមគឺសុទ្ធតែជាវិធានការមិនអាចឱ្យប្រជាពលរដ្ឋអាចធ្វើបានក្នុងរយៈពេលខ្លីនេះទេខណៈការអនុវត្តច្បាប់មានភាពទូរលំកន្លងមកស្របពេលស្ថានភាពរស់ន
ដើម្បីឲ្យពួកគាត់បំពេញឯកសារនិងបែបបទដើម្បីធានាឲ្យមធ្យោបាយនៃការដឹកជញ្ជូនរបស់ពលរដ្ឋមានលក្ខណៈស្របច្បាប់សេចក្តីប្រកាសរួមស្តីពីការកែប្រែគម្រោងសេវាសាធារណៈនៃតារាងឧបសម្ព័ន្ធភ្ជាប់នឹងការប្រកាសរួមកាលពីខែធ្នូឆ្នាំ2012ស្តីពីការផ្តល់សេវាសាធារណៈរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនបានកំណត់តម្លៃការប្រឡងយកបានបើកបរយានយន្តឬម៉ូតូតម្លៃ 60,000 រៀលក្រោយប្រឡង10ថ្ងៃបានទទួលបានបើកបរនិងបានបើកបរនេះមានសុពលភាពរយៈពេល5ឆ្នាំចំណែកការប្រឡងយកបានបើកបររថយន្តទេសចរប្រភេទខឬឡានតូចតម្លៃ 180,000 រៀលក្រោយប្រឡង10ថ្ងៃបានទទួលបានបើកបរនិងមានសុពលភាពរយៈពេល5ឆ្នាំប៉ុន្តែជាក់ស្ដែងអ្នកធ្វើបានបើកបរកន្លងមកតែងតែរអ៊ូរទាំថាមន្ត្រីអនុវត្តបានបង្កឲ្យមានភាពយឺតយ៉ាវមានបញ្ហាឧបករណ៍បច្ចេកទេសនិងមានមន្ត្រីឆ្លៀតបម្រើសេវាខាងក្រៅដើម្បីរកលុយបន្ថែមយ៉ាងណាក៏ដោយអគ្គស្នងការនគរបាលជាតិបានចេញសេចក្តីជូនដំណឹងមួយបង្ហាញទស្សនៈថាកើតរហូតមកដល់ពេលនេះរយៈពេលនៃការផ្សព្វផ្សាយអប់រំលើកកម្ពស់ការយល់ដឹងខ្លឹមសារច្បាប់និងបទដ្ឋានគតិយុត្តនានាដែលពាក់ព័ន្ធនឹងការធ្វើចរាចរណ៍ផ្លូវគោកសំល្មមឈានដល់ពេលវេលាមួយតម្រូវឲ្យអនុវត្តច្បាប់សម្ដៅឲ្យសម្ដាប់ធ្នាប់សាធារណៈមានការវិវត្តប្រែប្រួលថ្មីពិសេសកាត់បន្ថយគ្រោះថ្នាក់និងភាពកកស្ទះចរាចរណ៍ទាន់ដិតជាប់ទោសពីបទជួញដូរគ្រឿងញៀនបែរជាទទួលបានការលើកលែងទោសទាំងមានភាពមិនប្រក្រតីលោកអ្នកនាងជាទីមេត្រីក្រឡេកមកឯព័ត៌មានស៊ើបអង្កេតមួយដែលគេហាត់ទំព័រដើមថ្នោតបានចុះផ្សាយដូចថាជនជាប់ចោតម្នាក់ឈ្មោះថៃសិតហៅម៉ាប់ភេទប្រុសអាយុ39ឆ្នាំត្រូវបានចាប់ខ្លួនដាក់ពន្ធនាគារពីបទជួញដូរគ្រឿងញៀនខុសច្បាប់ដែលជាបទល្មើសឧក្រិដ្ឋនាថ្ងៃទី21ខែមករាឆ្នាំ2010ហើយជនជាប់ចោតរូបនេះបានខ្លាចទៅជាទណ្ឌដិតដែលត្រូវបានទោសដាក់ពន្ធនាគារកំណត់10ឆ្នាំតាមអំណាចសាលដីកាព្រហ្មទណ្ឌលេខ334ចុះថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2014របស់តុលាការកំពូលប៉ុន្តែឥឡូវត្រូវបានព្រះករុណាព្រះមហាក្សត្រជាទីសក្ការៈតាមសេចក្តីក្រាបបង្គំទូលថ្វាយរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាត្រាស់បង្គាប់លើកលែងទោសឲ្យមានសេរីភាពរួចផុតពីទោសទណ្ឌដោយព្រះរាជក្រឹត្យលេខ No So Ro Ko To 12 15 11 15ចុះថ្ងៃទី12ខែធ្នូឆ្នាំ2015គណៈទណ្ឌដថៃសិតទៅតែអនុវត្តទោសក្នុងពន្ធនាគារបានប្រមាណមិនដល់71ខែប៉ុណ្ណោះគេហត្ថពលដើមថ្នោតដដែលនេះបានបង្ហាញឲ្យឃើញបន្ថែមទៀតថាអនុឡាមតាមមេត្រា2នៃក្រឹត្យលេខ28ក្រចុះថ្ងៃទី20ខែមិថុនាឆ្នាំ1988ស្ដីពីការបន្ធូរបន្ថយទោសនិងលើកលែងទោសគឺទណ្ឌិតឈ្មោះថៃសិតអាចលើកលែងទោសបានលុត្រាបានទទួលរងទោសចំនួន 2/3 នៃទោសសិនគឺស្មើនឹង80ខែប៉ុន្តែករណីលើកលែងទោសឲ្យទណ្ឌិតឈ្មោះថៃសិតហៅម៉ាប់ដែលមិនមែនជាអ្នកទោសនយោបាយនោះបែរជាទទួលរងទោសបានមិនដល់71ខែផងដោយឡែកអនុលោមតាមមាត្រា75នៃច្បាប់ស្តីពីពន្ធនាគារនិងស្មារតីអនុក្រឹត្យរបស់រាជរដ្ឋាភិបាលលេខ147អនុក្របកចុះថ្ងៃទី14ខែកញ្ញាឆ្នាំ2012ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈកម្មការថ្នាក់ជាតិពិនិត្យនិងវាតម្លៃបញ្ជីឈ្មោះទណ្ឌិតស្នាសុំបន្ធូរបន្ថយទោសនិងលើកលែងទោសគឺការលើកលែងទោសឲ្យទណ្ឌិតឈ្មោះថៃសិតហៅម៉ាប់ត្រូវឆ្លងកាត់ពិនិត្យនិងវាតម្លៃពីគណៈកម្មការថ្នាក់ជាតិនេះដែលមានឯកឧត្តមអង្គវងវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុត្តិធម៌ជាប្រធានឯកឧត្តមអុកញ៉ានុតសាអានរដ្ឋលេខាធិការក្រសួងមហាផ្ទៃទទួលបន្ទុកកិច្ចការពន្ធនាគារជាអនុប្រធានអចិន្ត្រៃយ៍និងឯកឧត្តមអុកសាវុធអគ្គប្រារិយអាជ្ញានៃមហាអយ្យការអមសាលាឧទ្ធរជាអនុប្រធានព្រមទាំងមានសមាជិកចំនួន8នាក់ទៀតធ្វើបែបបទជូនប្រមុខរាជរដ្ឋាភិបាលពិនិត្យនិងសម្រេចដើម្បីដាក់សំណើថ្វាយព្រះមហាក្សត្រ
Cá lực lên tổ ai toàn đất chọc tổ bị bọt lầm mơ cường nhiên, đại trị bọt lầm mơ ủ cực bàn tổ tùa rôn nơi cá rì côn dạng khẳng bí mất dạch hàn liền ní. Hai trợ bán kịp đọt ả rộng thái, ai miên bông cóp đòi ông bơ bụ rô lúi dạng cà khẩm mực. Mất dạch hàn nẹ tạm đoàn kỳ ca sân cung nơi Campuchia bàn lực lãng thái, viết chứa rước ai dạch tệ thuộc lăng ná. Hai miên bông cóp đòi ông bơ bụ rô lúi có sầm bọng đá, nếu bế đại toàn đất chọc tổ bị bọt lầm mơ chuông đô cường nhiên tổ tùa bàn cá lực lên tổ khả nạ đại toàn đất mua chùm nguồn tiết. Đàn ăn ưu vật tổ nơi khổng phân thịnh kia bàn lớp bì bì phía bấy nơi tổ rùi hói, bài chìa mình ách tổ tùa bàn cá lực lên tổ tử vịnh. Prompt tổ rực kẹo mình yêu cùng chân trời sớp ổng kết. Lô nền yên chỉ tìm mệt rấy. Nghiêm mộng ái bỏ ra mình ổn trả chết bí kê hạt tầm bọc nông bình bọc bàn chốc sai ở đằng tháng. Phía hôn cổng hôn China sẽ lực khám bàn thật lệ trào nổ hồ đọt bay phía rồi bị thay ngay chắn bàn tốt bị miền đầm đằng tháng. Prompt mốc lộ bọc luôn cứ thật nè kram ca sớp ổng kết chứa cô đã đọt lịch mục mót thăm mây bóng phót nè khăn ông ca bằng krap ổng bơ bốc rồi lụi. Cảm ơn các bạn đã theo dõi và hẹn gặp lại. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Kế hát tầm bọc nằm bình bọc ở đài này bàn lực lãng ở đằng tiết thái. Cả sức bằng kết lục trang xuyên bình bị bọc rộng lộ vị này thương thương ngó trở bàn bọc cả đòi kênh nạc mà trong nằm bầy ác thị ca đặc kệch vị này chỉ cồng khó mơ mệt được nón bác cùng mình này cầm phung cảnh ẩm này. Dương tám ạ tập bọt mùi nơi khả năng tù xin nào bởi đây chùm nuôn đã kê cổ rốt chai chính ở đằng thái, lục tráng trở bàn kê đỏ chánh. Hai đời lục bàn bắt khuôn bằng mạng thằng ngày môn chùm nuốt cổng hồn ruột nốt đã kê cổ rộng thua nơi thằng ngày tìm mà phép rộng bày khai thân nụ. Tù được sạp lục tráng trở bàn bắt hai lục mình trở lại chùm bố ca hào chế trọn. Cổng hồn nốt bàn bằng chạy thái, lục tráng thật nơi cổng ca sớp ẩn kê bằng tay bàn ở dưới thái, bởi tập bắt cá chùm nuôn nơi tay bằng tổ. Lực tráng cư chìa môn trầy bảo tập bạc tư rực kẹo mà nếu cùng chọn các bước đồng bộng đã chung phía chung phần khăn nông dư tình yêu cá bảo chăng ông bước bước lùi rộng bảo lục dít trên bình. Cái mà hôn trầy bạc đầy nơi dân dính, thân nạc đặc nôn mà nếu thua ác tịch hiệt. Lớn nền yếm chỉ tìm mở trầy, bảo mến ổn trả chết mùi tiết bí kê hạt tầm bò vi chúc bà rằng ổn trả chết EFE bàn chốc xa ở đằng tháng. Nơi khăn nông bảo tế chấn, mùi sắp bảo đá cao cổ mà hòn trái bạc đầy giang sầm báo nơi đồng bọn ưu xa hạ cầm khăn nông tì cổ rộng dân dân. Miền thân ạ đất nôm nơi khăn nông sọc mà nét ban lốt xâm lạp khuôn bì ạ kia mùi ca bì dục thay ạ tật tí mà phải bằng bì khai thân ụ. Đồng nâng ní, trao bán bảo ca nơi khăn nông mì cổ phục phơ ca rồi bọc bố lít nơi khăn nông sọc nơi thay chấn tì mà phải bằng bì khai thân ụ. Kế hát tập bò vị trụ bà răng ổn trả chết EFE đã đàn ní bàn bằng hai nhạc đằng tiệt thái. Thân nạ đất nôm nơi khăn nông sọc mà nét đại bàn xâm lạc luôn ánh đòi lốt bì lờ ạ kia ca bì dục thay ạ tịch tí mà phép rộng bì khai thân ú. Miền chmô xú dọn ạn. Lược xú, cư chi nê dúa kà rà lại cực cỡ rộng chùn nợ bọt khăn nông sọc khoảng mính nây tì cỡ rộng xin xin. Trái ca sợp ổng kết bồ lì nơi khăn nông sọc bàn phạm ổn đằng thái. Lục xú bật chìa bàn thuốc ạ thật khiết mến, bốn mình mến chìa khiết tạc cảm tị. Mô rà nạp hiếp rồi bỏ lục xú bàn cao miên láng mùi sập đà cao bì miên cụ mà hòn trái bạc đầy giang khăn khá. Nếu không đồng bàn ủ xa hạ cam xin xến, đài bàn đá là ai miên mà nữ sạp chiêng bài xâm nét, bòm tèm bằng có ai miên ca khôi khát trọp xâm bạc giang chán xâm bạc. Cả sát phở ca này cửa xuống đàn đầy nâng thôn thiên bàn bình dụng bỏ sái bì mù là hẹt này cửa thân mà hòn trái, đài ca chánh bì xâm năng khô chụp bắp đô đổi sật. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh lalaschool để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh lalaschool để không bỏ lỡ những video hấp dẫn. Lột xú có chế thân ạ đặc nôn mà nét, đã bán ảnh ở nhát nâng bật phân tích tục bận đòi ai cảm ơn các bạn đã theo dõi và hãy subscribe cho kênh lalaschool để không bỏ lỡ những video hấp dẫn. Chỉ tụ tớ, môn trái tựa tụa bận tục cực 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 c Kế mình ảnh đăng bị bọt xí xâm nộp sâu bàn rồi bỏ lục xú nơi khăn nông rương bạc đầy nơi đồng bọn ưu xa hạ cam dinh dân. Cả bị thay thì mà phải khai thân nụ cần lòng tự bàn tế. Bởi cả sơ bằng kết trợ bàn bất bình chọc nơi bế xa mây khuôn bắt bóng trì vật. Nơi khăn nông này ní, xa mỗi chùm nụ rồi bỏ nẹ prao prao internet bàn xa xê bài chùm ọ thế. Mơ ra nạp hiếp lục xú bàn bàn xo tốc trọp xâm bọn ai cửa xa cho cùng rộng khai bỏ bốn Bỏ ra miễn sự khai bỏ cổ rộng càng nghi nên khi nhầm nợ bên ní bỏ một đo tí bình chọc hỏi. Nên khi nhầm dù chẳng thì ní, xâm thái ẩm nọ còn giang chí rơi cháy dùm bộ lộ lệ niếng, đoàn bán tạm đàn tư xin à cảm vị thí ní, tăng bị đào một hộ đo tí bình chọc. Xông ọ cún, xông cổ rộp lìa.